នេះជាថ្ងៃបង្ហែព្រះសពរបស់ព្រះគុណនាមនាមទៅចាត់ការវត្តប្រាជ្ញតែជាដំណើរទៅこれさすらពេតាមពីក្រោយលើហើយមកហេណាជីនតោតាមពីក្រោយជុំរេះបសិនណាមកជុំyou
Yeah.